ការមកដល់ជប៉ុនដំបូងអត់ចេះញ៉ាំណាត់តូដល់ទៅពេលនៅយូរស្រាប់តែចេះញ៉ាំណាត់តូមកពីអីបងប្អូនចាណាត់តូហ្នឹងគឺជាសៀងផ្អាប់របស់ជប៉ុនអ្នកខ្លះក៏អត់ចេះញ៉ាំទេណាត់តូក៏ថាធំក្លិនឆ្អេះខ្មឹសដូចសៀងផ្អូមតាមពិតដាក់មួយពងមាន់ឆ្ងាញ់ណាហើយដបងវាពិបាកញ៉ាំតែយើងញ៉ាំយូរមាត់យើងស៊ាំទៅគឺចូលចិត្តហ្មងវាឆ្ងាញ់ហ្មងបងប្អូនអត់ឆ្អាបទេលាយមួយពងមាន់ឆៅនិងទឹកស៊ីអ៊ូចាខ្ញុំញ៉ាំជាអាហារពេលព្រឹកចាអាហ្នឹងគឺល្អសម្រាប់សុខភាពខ្លាំងណាស់បងប្អូននិយាយទៅអ្នកណាក៏ដឹងដែរបងប្អូនរៀងរាល់ព្រឹកថ្ងៃត្រង់ល្ងាចគឺមុនអាហារខ្ញុំតែងទទួលទានថ្នាំនេះចា Fuji Film ហ្នឹងចំនួនពេលព្រឹកខ្ញុំញ៉ាំ2គ្រាប់ថ្នាំហ្នឹងពណ៌រៀងខ្មៅអញ្ចឹងថ្នាំនេះមិនមែនជាថ្នាំបំពន់អីទេបងប្អូនគឺជាថ្នាំដែលជួយ block កាឡូរីហើយនិង sugar វាជួយទប់ស្កាត់ពួកជាតិម្សៅហ្នឹងដូចថាអាហារដែលមានជាតិម្សៅឬអាហារដែលមានជាតិខ្លាញ់វាជួយទប់ស្កាត់កុំឲ្យចូលទៅក្នុងខ្លួន 100% ហើយខ្ញុំឡើងគីឡូខ្លាំងមែនតើបងប្អូនអត់ដឹងមិនបងប្អូនមួយរយៈហ្នឹងគឺមករដូវរងាហ្នឹងគឺឡើងខ្លាំងហ្មងឡើង74គីឡូហើយណាបងប្អូនឥឡូវចាខ្ញុំភ័យដែរហ្នឹងទៅពិនិត្យសុខភាពអត់អីបងប្អូនអីមើលទៅពេទ្យឲ្យគេពិនិត្យជាតិខ្លាញ់ជាតិកូលេស្តេរ៉ុលជាតិស្ករអីក្នុងឈាមអត់ទាំងអស់ប៉ុន្តែគីឡូឡើងរហូតហ្មងលើសគីឡូចាចឹងត្រូវកែសម្រួលរបបអាហារញ៉ាំថ្នាំនឹងហើយគឺរងចាំ5-10នាទីទៅញ៉ាំអាហារបានអញ្ចឹងលេងមកយូមីសិនចាគេថាឲ្យញ៉ាំអាហារនឹងយើងកាត់បន្ថយអាហារធ្ងន់នៅពេលព្រឹកហើយនិងពេលល្ងាចថ្ងៃត្រង់គឺយើងញ៉ាំធម្មតានេះបងប្អូនអើយលេងមកយូមីនេះស្ភៅគេមានតុក្កតាមានអីខ្ញុំថាមុខដូចអាយូមីអូខ្ញុំភ្លេចប្រាប់បងប្អូនខ្ញុំទ្រលាប់របស់ខ្ញុំអ្វីដែលខ្ញុំញ៉ាំជាប់ជាប្រចាំហ្នឹងក៏ជា collagen ដែរ collagen ដបនេះខ្ញុំញ៉ាំជាប់រង្វង់3ខែចាល្អបងប្អូនញ៉ាំឲ្យធ្វើស្បែកខ្ញុំតឹងស្បែកមុខខ្ញុំបងប្អូនឃើញកប៉ោងប៉ោងកភើឬកពើផើមហ៎ចាខ្ញុំញ៉ាំ collagen ហ្នឹងល្អខ្ញុំមានអារម្មណ៍ថាធ្វើឲ្យស្បែកយើងភ្លឺលឿនហើយម៉ត់ចាឥឡូវហ្នឹងខ្ញុំបង្ហាញអំពីការញ៉ាំណាតូអញ្ចឹងដូចបងប្អូនបានឃើញនៅក្បាលវីដេអូហើយគឺខ្ញុំញ៉ាំណាតូមួយពងមាន់ណាអញ្ចឹងណាតូហ្នឹងតម្លៃធូរទេបងប្អូននេះមកប្រអប់ហ្នឹងប្រហែលជាង 1000 រៀលលុយខ្មែរចាក្នុងហ្នឹងមានទឹកស៊ីវហើយនឹងហិលគេហៅ mustard ណា mustard ពណ៌លឿងហ្នឹង mustard ហិលនិយាយទៅណាត់តូវាមានបាក់តេរីល្អជួយដល់ពោះវៀនវាផលិតចេញពីសណ្តែកសៀងហើយគេផ្អាប់វាទៅគេដាក់មេវាទៅគេផ្អាប់ទៅប្រហែលថ្ងៃអញ្ចឹងទៅវាក៏កើតជាណាត់តូហ្នឹងគឺជាឈ្មោះជាភាសាជប៉ុនខ្មែរយើងហៅថាសៀងផ្អាប់ជប៉ុនក៏បានដែរបងប្អូនសៀងហ្នឹងនេះឡើងដុះផ្សិតរៀងសអាហ្នឹងគេហៅមេបាក់តេរីល្អផ្សិតល្អមិនមែនផ្សិតពួកប៉ះពាល់សុខភាពទេអានេះទឹកស៊ីអ៊ីវអានេះហិលគេហៅ mustard អានេះពងមាន់ឆៅចាខ្ញុំឲ្យបងប្អូនមើលអញ្ចឹងយើងត្រូវការចង្កឹះដែរហើយនឹងអានេះខ្ញុំបង្ហាញតុក្កតាយើងតម្រូចង្កឹះណាចាស្អាតណាស់នៅជប៉ុនមានរូបគ្រប់ប្រភេទយើងចង់បានទិញទៅចំណែកទឹកសណ្តែកនេះខ្ញុំញ៉ាំមួយកែវដែរចាបងប្អូនទឹកសណ្តែកនេះអត់មានជាស្ករទេអាយុមីឃើញខ្ញុំចង់ញ៉ាំទឹកសណ្តែកអញ្ចឹងគេចង់ញ៉ាំដែរសិលលើកមេដៃហើយអ្នកណាបរៀនចេះខ្លួនឯងសោះតោះឥឡូវខ្ញុំមកបង្ហាញបងប្អូនអំពីវិធីញ៉ាំណាត់តូបកស្បោងវាចេញហើយខ្ញុំចាប់ឲ្យបងប្អូនមើលឃើញអំពីភាពឡាយថលរបស់វាចាអានេះគឺជាបាក់តេរីរបស់ណាត់តូបាក់តេរីហ្នឹងគឺមហាសែនល្អហើយបាក់តេរីហ្នឹងគឺអត់ងាយងាប់ទេណាជ្រុះទៅត្រង់ណាគឺវាជាប់នៅត្រង់ហ្នឹងភ្លើងក្តៅល្មមគឺអត់ងាប់ហ្មងបាក់តេរីណាត់តូហ្នឹងសាហាវណាស់កុំឲ្យវាប្រឡាក់មួយកៅអៅយើងឬក៏ប្រឡាក់កន្លែងនេះកន្លែងនោះកន្លែងញ៉ាំអីចឹងធ្លាក់អន្តិចង់និយាយថាយើងប្រយ័ត្នបន្តិចទៅវាមិនអាក្រក់ទេគ្រាន់តែថាវាអន្តិវាស្អិតហើយក៏វាមិនងាយងាប់ដែរបាក់តេរីហ្នឹងឥឡូវខ្ញុំដាក់ទឹកស៊ីអ៊ីវមួយខ្ញុំអត់ដាក់ mustard ពណ៌លឿងទេព្រោះអាយុមីញ៉ាំដែរបាទអាយុមីញ៉ាំអញ្ចឹងយើងដាក់ mustard វាហិលចាអញ្ចឹងគោះពងមាន់ឆៅមួយមកពងមាន់ឆៅហ្នឹង
nhưng trong bữa chia ban tại nó không bật tay chụp này bật tay xe nhảy ăn sập hiệp ấy nè chả tay xe cứ ăn miên trộn phần thầm thử khai về miền Amero mà dạng cái hao sẽ cái chứ semolina mà chứ bột cứ chỉ mê rộng dáng đại miền nó không bồng mòn chai á đại vì thơ pa đó là chủ vật đại cứ thằng đã sọc hiệp thân ngó chẳng sầm rạp bồng mòn ở bên Japan cứ thằng tha mà rồi cứ sập hiệp nhắm chào bàn dương cô mày tật xỉu mùi nạt tô hay năng bồng mòn thơ miền khăn chui hay dùng mấy cái thơ khla chứ cái khla chứ cái thơ chủ cái thơ khla chứ tạm bật chủ chật mà nhiều mực nhá ôi mùi năng cái sầm đại anh tiết cái thứ khla chứ phần tay nhắm cái thứ ngắn nhá cái bọc này ngắn hết lực về đầy mùi bong phôn bong phôn ở trên nhâm là to nhưng chưa tha bong phôn đừng cất thắng mưa tao củi chẳng củi sao ta bảo bong phôn trôi chặt đôi bộ nhom chẳng á cứ vì mẹ tao chỉ củi sao mấy tao chia củi ngắn vịnh chả như viên thật là sao bông mòn nó bông mòn chỉ bón xua tại chạp á bông phôn tầm che nhám bông mòn từ bốn bao chỉ bón nhắm chưa tha mẹ rắm tại chạp bông phôn nhám phèm của mũi đong đọc đong yu tớ bông mòn cứ lên chạp này chả dương xuôm á chả dương xuôm bị ọt chạp khăn đôi bông mòn bật tê phê như thế bông mòn chỉ bón bị chạp thì tuổi chả không niêm nè chỗ chật thơm mà hốp chẳng mà hộp ná coi dương ai xâm rộp tao lươn này chảช่างมันบองปอนยี่บองปอนหามปัวโดยเรียรู้ไอ้กับไปหัดรู้แล้วยำหนัดโตเต้าคือเวียช่วยแบตเตอรี่ละเดี๋ยวมีนักลงหนัดโตไปช่วยแต่ช่วยกับไปปเวียนจ้าหามปัวหามไอ้นั่นคือวิธีปอนน่ะโรงเรียนหายังดาวละมาไว้เนี่ยบัตรเรียจ้าเนี่ยคล้ายยำหนัดโตเต้าบัตรเรียเวียช่วยบรรจกิโลได้บองปอนยำมันหนึ่งอะบางสันnàyยังอันยำใบแถมได้ไปช่วยเป็นจอกกิโลไปทั่วไอ้กิโลเยอะนั่งหนึ่งจ้าแล้วนั่งยำหายไอ้ยำไปเจาะบางปอนะงานช่วยกู้โจจัดยำแต่อันมีเป็นพเนจจ้าแล้วนั่งยังยำมาไว้ดัดแบบสกปรกไม่เตี้ยคือแบตเตอรี่ละน้องปวีนคือแพลนโยเกิร์ตคือยาอ้วđãมีจิตสกอร์จ้าchú anh mình chết phải em tê nhưng nhắm phần năng tớ riêng nhắm mà hai mươi sọc hiệp phổ nhóm mà cái nó ọ mầm bà học nhắm ọ bài từng cha như thoát hàm phần này chẳng là lâu nắng riêng nhắm mà hai đại phải đó là sọc hiệp lò mỗi nế cứ vitamin không sẵn nhắm bay cọp bằng phổ ná chui vào đó sọ cả chó thời bay phở luống tăng nén chỉ phải xếp và chụp ca chụp sọ mà rồi bị rối thôi ở đâu đa tiền chả anh ấy khao vitamin không mình men vitamin sầm rạp không thế cứ vitamin nó cứ bị chui ở dương mình nghỉ cha đây cha dư chả là o